សាវរីនៃជីវិតខ្ញុំសាងភ្នួងបួងរៀនអប់រំហាត់ពត់លុតដំក្នុងព្រះសាសនាបួងតាំងពីក្មេងស្វែងរៀនវិជ្ជាតាំងចិត្តកិច្ចពីវេទនីប្រឹងពុះពីមនរាថយឡាដឹងធម៌អាសង្ស្គរិតបាល័យផ្លូវធម៌នឹងផ្លូវលោកីដោយគុណអាស្រ័យអារាមជាត្រៃរលឹកតបស្នងសងគុណឥតស្បើយផលនៃកុសលនេះហើយនាំរូបកាយដល់ដីអាមរិកសព្ភីនាថ្ងៃ15យន្តហោះចុងចំវាសនានៃខ្ញុំចងចាំមិនភ្លេចប្រងរោចេស្ទើភ្លើងពណ៌រំលេចរត់អឹមអែនអាណុងដួងចិត្តឋានសួគ៌ពិតដិតអោរ៉ាម៉ែផូផង់ក្រុងរូចេស្ទ័ររៀបចំរចនាប្រសើរលំអានដំណើរតាមផ្លូវសាសនាឈ្មោះវត្តធម្មវិសុទ្ធិការរសាវប្បធម៌ថ្លៃថ្លាធម្មវាសនានៃជីវិតខ្ញុំនាថ្ងៃ15យន្តហោះចុះចំវាសនានៃខ្ញុំចងចាំមិនភ្លេចប្រងរោចេស្ទ័រភ្លើងពណ៌រំលេចរត់អឹមអែនអាណុងដួងចិត្តឋានសួគ៌ពិតដិតអោរ៉ាម៉ែផូផង់ក្រុងរូចេស្ទ័ររៀបចំរចនាប្រសើរលំអានដំណើរតាមផ្លូវសាសនាឈ្មោះវត្តធម្មវិសុទ្ធិការរសាវប្បធម៌ថ្លៃថ្លាហូបវាសនានៃជីវិតខ្ញុំ